AUPP ដល់អាហារូបករណ៍និងប្រាក់កម្ចីសិក្សាជូនដល់និស្សិតខ្មែរដើម្បីឲ្យទទួលបាននូវការអប់រំនៅសាកលវិទ្យាល័យអាមេរិកខ្ញុំទទួលបានអាហារូបករណ៍ពី AUPP ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានដែរសូមទូរស័ព្ទឬផ្ញើសារមកឥឡូវនោះអ្នកនឹងបានដឹងថាអាចចាប់បានដោយមដឹកនៃការសិក្សាប្រកបដោយគុណភាពអាមេរិកនៅកម្ពុជាសូមទូរស័ព្ទមកឥឡូវនេះបង្រៀននិស្សិតនៅថ្ងៃនេះឲ្យក្លាយជាអ្នកដឹកនាំនៅថ្ងៃស្អែក